ម៉ែបងប្អូនអាម៉ាស៊ីនកាត់ស្មៅយើងមាននៅស្តុកវិញហើយអញ្ចឹងពុកម៉ែបងប្អូនអាចរង្វាន់ឡើងមកមើលផ្ទាល់តែម្ដងក៏បានអាចឲ្យអូនផ្ញើទៅតាមបណ្ដាខេត្តក៏បានពុកម៉ែបងប្អូនម៉ាស៊ីននេះគឺយើងអាចផ្ញើបានតាមបណ្ដាខេត្តតាមរយៈបន្ថែមបាទហើយពុកម៉ែបងប្អូននេះជាប្រភេទម៉ាស៊ីនកាត់ស្មៅរុញចល័តបំពាក់ជាមួយនឹងម៉ាស៊ីនសាំង8សេះកន្លះបាទតែនេះខ្ញុំមិនបានបំពាក់មួយម៉ាស៊ីនទេព្រោះទឹកទៅហើយថ្មីថ្មីបាញ់ថ្នាំហើយបាទដើម្បីឲ្យពុកម៉ែបងប្អូនមើលទស្សនាបាទពុកម៉ែបងប្អូនមួយថ្ងៃមុនអឺដាច់ខ្ញុំលក់អស់ធ្វើអត់ទាន់តែឥឡូវយើងមានមានតុកវិញហើយហើយពុកម៉ែបងប្អូនអាចតាក់ទងមកបានឬក៏ចង់ព័ត៌មានព័ត៌មានលម្អិតអីក៏បានដែរពុកម៉ែបងប្អូនតែសម្រាប់ពុកម៉ែបងប្អូនដែលតាក់ទងបងប្អូននៅក៏ឃើញវីដេអូបងប្អូននៅក្នុងនៅក្នុង YouTube នៅក្នុង YouTube អាចអឺដោយសារតែ YouTube ពុកម៉ែបងប្អូនអាច call call តាមលេខចង់ដឹងពីតម្លៃអីបាទអាច call តាមលេខឬក៏chat ចូល Telegram ខ្ញុំបាទទៅលេខខ្ញុំបាទមានប្រើ Telegram ទាំងពីរប្រព័ន្ធបាទ08 16 30 30 94និង097 96 91 94បាទនឹងលេខប្រើ Telegram ប្រហែលមកបាទបងបងប្អូនអតិថិជននៅក្នុង YouTube Channel បាទ YouTube Channel បាទខ្ញុំបាទឈ្មោះបងជិះជាក្រុងដែរបាទហើយសម្រាប់បងប្អូនអតិថិជនដែលនៅក្នុង page បាទគាត់ធ្លាប់តាមតែខ្ញុំឃើញច្រើនអាសាផុសច្រើនក្នុង page page និង TikTok បាទដូចគ្នាបងប្អូនហើយនេះបងប្អូនវីដេអូនេះខ្ញុំថតតែមួយគឺខ្ញុំផុសគ្រប់គ្រប់គ្រប់ social media បាទទាំងដែលខ្ញុំមានគឺមាន YouTube TikTok ហើយនិង Facebook page បាទបងប្អូនហើយបងប្អូន Telegram ខ្ញុំបាទគឺលេខមិញហ្នឹងបាទបងប្អូន092 96 91 594 086 30 30 94បាទចុះបងប្អូនបើលេខផ្សេងគឺមិនមែនលេខខ្ញុំទេបាទហើយតាក់តងលេខគឺអាចតាក់តងតាមនឹងបានបងប្អូនលេខទូរស័ព្ទផ្ទាល់ហើយខ្ញុំចង់រៀបចង់បញ្ជាក់តិចបងប្អូននេះម៉ាស៊ីនកាត់ស្មៅរុញចល័តនេះយើងបំពាក់ជាមួយនឹងម៉ាស៊ីនសាំង8សេះកន្លះបាទប្រភេទម៉ាស៊ីនសាំងសុទ្ធដែលមានមុខកាត់នេះ8ទឹកបងប្អូននេះយើងចាប់ផ្លែទៅហើយតួវានេះរវ៉ាន់ថាសវានេះខ្ញុំធ្វើឡើង4ទឹកហើយ4ទឹក2ហ៊ុនហើយបាទចាប់ផ្លែលីនមកខាង2ទឹកទៀតគឺឡើង8ទឹក2ហ៊ុនអស់បាទបាទអញ្ចឹងធំមែនតើសម្រាប់ការកាត់គឺរហ័សវាកាត់ស្រួលបងប្អូនវាស្រួលចល័តស្រួលអីទេបងប្អូនមិនថាដំណាំនៅក្នុងដំណាំចការតរេនចការខែនេះតរេននេះបងប្អូនការមានការសាំងម៉ៅការតបែកការដូងហើយត្រូវបានបងប្អូនត្រូវគ្រប់ទឹកឋានតែម្ដងបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងនេះជឿជាក់លើបងប្អូនបាទបាទគុណជាជាក្រុងសូមជម្រាបលាបាទ។